ារៀងរាល់ឆ្នាំពុទ្ធសាសនិកជនដែលកាន់សាសនាព្រះពុទ្ធគឺតែងតែនាំគ្នាប្រារព្ធពិធីបុណ្យពិសាបូជាដើម្បីរំលឹកនឹកទៅដល់ព្រះពុទ្ធសមណគោតមព្រះបរមគ្រូនៃយើងដែលគេបានកំណត់យកថ្ងៃពេញបរមី15កើតខែពិសាជារៀងរាល់ឆ្នាំព្រោះជាថ្ងៃខែដ៏មហាមង្គលដែលមានប្រវត្តិទាក់ទងនឹងហេតុការណ៍3យ៉ាងរបស់សម្តេចព្រះបរមសាស្ត្រាចារ្យនៃយើងទ្រង់ប្រសូតត្រាស់ដឹងនិងទ្រង់ប្រនិព្វានសព្វតែក្នុងថ្ងៃពេញបរមី15កើតខែពិសាទាំងអស់ខុសផ្លៃគ្នាតែឆ្នាំប៉ុណ្ណោះហេតុដូច្នោះហើយបានជាអ្នកប្រាជ្ញចងក្រងជាកថាទុកដូច្នោះនេះបើតាមពុទ្ធិការបស់ព្រះគ្រូធម្មចារ្យផលធិរោផនភក្តីព្រះប្រធានកម្មវិធីជីវិតនិងប្រធានគង់នៅវត្តបុទុមវតីជាប្រពៃណីបន់ពិសាបូជាគេតែនាំគ្នាប្រព្រឹត្តឡើងក្នុងពេលរាត្រីខែពេញបរមីជាបន់ដ៏ធំក្នុងវិស័យព្រះពុទ្ធសាសនាដែលមានមហាជនក្មេងចាស់ប្រុសស្រីនៅប្រជុំគ្នាអ៊ូអរអាចបំពេញកសលកម្មនេះដោយសប្បាយរីករាយដែលនាំទៅជាមួយនៅគ្រឿងសក្ការៈបូជាមានទៀនធូបកាផ្កានិងប្រទីបឈើលាតូចធំអាចបំភ្លឺប្រងព្រឹត្តនៅគ្រប់វត្តអារាមម្យ៉ាងទៀតការប្រពៃពីក្នុងពេលរាត្រីអាចស្វែងដល់លក្ខណៈមានស្រួលពីរយ៉ាងគឺម្យ៉ាងដើម្បីនឹងបានឱកាសឲ្យគ្រឿងប្រទីបឈើលាបូជាគ្រឿងអគិសនីឲ្យភ្លឺរុងរឿងរន្ទាច្រើនឆ្អៅផងនិងម្យ៉ាងទៀតដើម្បីបានឱកាសឲ្យពុទ្ធបរិស័ទបានជួបជុំគ្នាដ៏ច្រើនកកព្រោះពេលយប់ជាពេលទំនេរផងដែរដូច្នោះក្នុងនាមយើងទាំងអស់គ្នាដែលជាអ្នកកាន់សាសនាព្រះពុទ្ធសូមចូលរួមក្នុងពិធីបុណ្យពិសាបូជានេះឲ្យបានគ្រប់គ្នាដើម្បីឧទ្ទិសចំពោះពេលវេលាសំខាន់ចំនួន3នេះគឺនៅពេលដែលព្រះពុទ្ធទ្រង់ប្រសូតចាកឧត្តរមេដាពេលព្រះពុទ្ធទ្រង់បានសម្រេចនៅអរិយសច្ចៈនិងពេលទ្រង់ចូលព្រះប្រនិព្វានអ្នកដែលបានចូលរួមក្នុងពិធីបុណ្យនេះហើយតាំងចិត្តអធិដ្ឋានរំលឹកដល់គុណព្រះពុទ្ធព្រះបរមគ្រូនៃយើងអ្នកនោះឯងនឹងទទួលបាននូវផ្លានិសងច្រើនគ្រប់គ្នា